ឈឺច្រឡាក់ច្រាំ10ឆ្នាំហើយ5ឆ្នាំចាហើយឈឺដៃយ៉ាងលើកអត់រួចឈឺហើមដកនៅនឹងទៅថតទៅពេទ្យគេថាទៅស្កេនស្អឹងហ្នឹងពេទ្យគេថាដែលយើងដោះសាច់ដោះឆ្អឹងហើយថាលេបអត់ជាទេឆ្នាំហ្នឹងតែផ្សំឆ្នាំមកឲ្យមកហើយអត់ជាហើយអត់ជាខ្ញុំអត់លេបលេបបានតែមកលេបធ្វើទុកពេកចោលឆ្នាំអស់20 30ម៉ឺនចោលអត់លេបទៅពេលបានកូនណែនាំឲ្យទិញឆ្នាំនេះយកមកលេបលេបទៅបានអាការៈរៀងស្រួលដៃលាតការកាលពីមុនដៃយើងចង់សិតសក់ចង់ចេះវិញអត់ការទេដៃបាត់អត់ចូលហ្នឹងបាននៅកងងអញ្ចឹងយួរកងឯងអញ្ចឹងដើរតាណាក៏លាតអត់ត្រង់ដែរហើយយប់ឡើងឈឺកោដូចខ្ទុះក្នុងឆ្អឹងហ្នឹងអញ្ចឹងវាវែកអត់ដល់ទេប្រែខ្លួនអត់រួចពេលចង់ប្រែខ្លួនម្ដងត្រឡប់មកចេះមកចេះហ្នឹងតើរំរួលស្រួលបានបានប្រែរួចឈឺខ្លាំងតែម្ដងឡើយឈឺខ្លាំងឈឺយប់ឡើងសឹងស្រែកហៅម៉ែជួយយំមានជនអីយំម្នាក់ឯងអញ្ចឹងបើនៅម្នាក់ឯងគឺគ្រប់រាមហ្នឹងតាំងពីបួសកនេះឡើងមកចឹងមកមកឆ្អឹងខ្នងមកមកក្រោយមកហ្នឹងមកជង្គង់ឈឺសពនិយាយមកមិនមកទួសលាក់អត់តែមានកន្លែងអាឆ្អឹងបាត់បែនហ្នឹងឈឺទាំងអស់ហ្មងឈឺហើយមានហើមមានអីតែឥឡូវបានលាបថ្នាំហ្នឹងជ្រក់អត់ហើមអត់អីហើយសម្រានក៏លក់ស្រួលហើយពេលភ្ញាក់ដឹងខ្លួនប្រែខ្លួនប្រែអីឡើងបាត់ជើងតូចបាត់ជើងអីងើបវឹងវឹងឥឡូវអត់អីទេកាលមុនតើងើបតើទាញក្រែទាញពុកនឹងចកាត់ប្រឹងងើបមាំរួចឡើងដងឈឺឈឺសឹងអាស្រ័យហៅម៉ែជួយមែនហ្នឹងពេលឈឺហើមលេបប៉ោងដោយអាតាមដៃច្រឡាក់ឡាក់ហ្នឹងកាលនេះឡើងប៉ោងអាហ្នឹងវិញតាមតាមភ្នែកភ្នែកហ្នឹងឈឺឡើងហ្នឹងប៉ោងហើមឡើងហ្នឹងមកដោយរៀងមានទឹកចឹងប៉ុន្តែអត់ទឹកទេប៉ុន្តែរៀងឡើងដុំរឹងឡើងនេះវិញចកាត់អត់កើតទេជីវិតអត់បានទេឥឡូវទុនជ្រាយធាត់ដោយដៃយើងធម្មតាចឹងខាងនេះអត់ឈឺទេទុនកកុលខាងនេះឡើងរឹងដោយដុំចឹងរៀងមានដុំដុំចឹងឈឺឡើងណាហើមបាត់ហ្នឹងឡើងនេះក៏បាត់អត់រួចហ្នឹងហើម3នេះមកដុំឡើងនេះមកដុំយកពេលហើមហ្នឹងតែជាប្រហែលឆ្នាំដែរហើមខ្លាំងទៅអាចាញ់ហើមខ្លាំងហ្នឹងតែអត់ដល់មួយឆ្នាំទេទៅមកឡូវឡូវដែរទេមុនលេបនេះហែលថាថាមួយឆ្នាំចុះមុនលេបឆ្នាំនេះធ្វើការអត់កើតកាន់តែតិលទឹកតែទឹកមកតិលហ្នឹងកាន់អត់ជាប់ហ្នឹងធ្លាក់ទៅត្រុសហ្នឹងកាន់អត់ហ៊ានកាន់យូរតិចដៃញ័រលត្រឹកកាន់អត់បានទេប្រើបានតដៃមកយ៉ាងហៀងអូច្រើនណាគ្រូអីច្រើនអស់ហើយចូលចង់ម៉ឺនដុល្លារដែរលឺសូតាគេថាណាជាណាំខ្មែរក៏ហូបណាំពេទ្យក៏ហូបដែរអស់គេថាជាដើរម៉ឺនចាមិនតោហើយអស់ដល់លឺសូគេថាបកកែហើយកូនណែនាំឲ្យហូបឆ្នាំនេះអត់ចង់ជឿដែរឡើងចង់ជឿឲ្យធ្លាប់លេបឆ្នាំគេមួយកំប៉ុង110ក៏មានដែរនៅក្រោយទូតចិននេះឆ្នាំថាផលិតផលអីនេះដែរមិនយកមកហូបអស់3កំប៉ុងដោយអត់មានឃើញស្រាក់ស្រានអីមិនតិចមកអត់មានផ្លែកអត់មានផ្លែកបើឆ្នាំនេះដាក់អស់តែម្ទេសដឹងផ្លែកដឹងបាត់មុនប្រើប្រាស់ផលិតផលធម្មជាតិពីហូបហ្នឹងអត់ជឿទេប៉ុន្តែដល់ពេលកូនយន្តជូនទៅគឺកូនយកទៅកូនរត់ទិញឲ្យសួរពីម្ដងខ្ញុំថាអត់បាច់ទិញហ្នឹងអញជឿអីទៀតទេលែងជឿលែងអីលែងលែងចង់លេបមែនហ្នឹងបើលេបទៅលេបឆ្នាំពេទ្យទៅឡើងហើមមុខអស់ហើយហ្នឹងអត់តែឡងមកលៀបណាំនេះមានអីសាច់មុខសាច់អីក៏លែងសូវហើមខ្ញុំកាលនេះឡើងអានេះវិញឡើងដក់ឡើងអុកអុកធំណាឡើងដូចរឿងជ្រក់ជ្រក់ប្រើផលិតផលធម្មជាតិពីហូបហ្នឹងតើយើងធូរអីមុនគេធូរចាប់ដើមធូរក្តាប់ដៃក្តាប់អីចូលអត់អើយឈឺហេដៃនេះចាប់ដើមឈឺអត់ហេធូរយ៉ាងហោ
ហើយកាលមុនហើមមិនហើមតាពីក្រោយចេះពីមុខចេះក៏ចឹងដែរបើចឹងបើហើមតាពីក្រោយបាត់ចូលនេះអាសាច់ដុំមុខនេះហើមយ៉ាងដែរឥឡូវប៉ះអត់មានអីហើមកាលមុនប៉ាបានឯងចាំយ៉ាងមិនអត់បានទេយកពេលប្រហែលថ្ងៃធូរនេះខ្ញុំលេបអស់ហើមមកផ្ទះដល់ចាប់ដើមឈូធូរឥឡូវលេបអស់អីចូលពីប្រអប់កន្លះហើយធូធូហ្មងចឹងបានថាអីអូនចេះឲ្យយកកូនឲ្យយកទៅទៀតឥឡូវទិញទៅឲ្យទៀតហើយដាក់តាមមកជាប់អត់មានដើរតាណាក៏អត់ហ៊ានចោលដែរត្រឹមស្រស់ស្រាយមែនហ្នឹងចង់ឲ្យបងប្អូនហូបដូចខ្ញុំដែរទៅជាមែនធូរចឹងជាចឹងសប្បាយចិត្តកាលពេតទៅពេតគេថាអត់ជាបាក់ទឹកចិត្តមែនខ្ញុំលែងលេបខ្ញុំហូបឆ្នាំពេតតែមកលេបឲ្យធ្វើទុកក្អួតហងឯហងខ្ញុំលែងលេបកូនខ្ញុំដឹកទៅពេតតែខ្ញុំថាលែងទៅអត់ទៅបើអត់ជាហងទៅណាក៏អត់ជាដែរជិលអស់ច្រើនណាស់លែងចង់លេបចង់អីប្រាប់កូនចឹងឯងឥឡូវតើកូនទិញឲ្យមុនវងប្រកែកអត់ឲ្យវាទិញដែរនឹងអត់ឲ្យវាយកទៅឯងបាច់ឯងជិលលេបជិលអីហងលេបច្រើនធ្វើទុកក្ពះក្ពះហ្នឹងក៏ធ្វើទុកដាក់ហូបអីក៏អត់បានដែរតើឥឡូវលេបឆ្នាំហ្នឹងក្ពះក៏អត់ជានឹងក្ពះទៀតចាក្ពះធូរដែរហ្នឹងឥឡូវហូបអីបានតាមចិត្តកាលមុនហូបបន្លែឆៅអីដាក់អត់បានទេចុកឆ្អល់ហើយប៉ិនក្ដោមយប់ឡើងក្ដោមទ្រូងហ្នឹងតែឥឡូវនៅក្ដោដែរតែវាលក្ខណៈនៅក្ដោតិចចឹងណាកាលមុនតែតែងក្ដោហ្នឹងមួយអមរានលុបណាំដាំងតែឡូវអត់អីទេតែម្លែកស្ម័គ្រចិត្តនេះកូនទិញមកឲ្យនេះហ្មងអត់មានក្រុមហ៊ុនណាសោកប៉ាន់អីទេមកផ្ទាល់ហ្មងនេះមកផ្ទាល់ចង់ដឹងចង់ឃើញកន្លែងដែរហ្នឹងលៀបជាចឹងចង់បានមកមើលឃើញដឹងឆ្នាំហ្នឹងជាមែនចឹងទៅ